គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូននៅជើងឯកប្រដាល់លេខ1គូបូតាគូអន្តរជាតិនារីកម្ពុជាជាមួយនឹងហុងការីទឹកទី1 Round 1បាទទឹកទី1 Round 1ការប្រកួតបើកឆាកហើយជាមួយថាកីឡាករនីហុងការីប៉ះជាមួយវីស្រីខូចវីស្រីខូចនេះបើយើងនិយាយអំពីប្រវត្តិនៃការប្រកួតរបស់គេមិនមែនធ្លាប់តែការប្រកួតលើកទី1ទេគេទៅវាយនៅបារាំងគេទៅវាយនៅបរទេសគេទៅវាយអន្តរជាតិច្រើនណាស់មករយៈចុងក្រោយនេះបាទហើយក៏មានការគ្រប់គ្រងខ្លាំងណាស់ដែរណាបាទជួបអស់គ្រប់ជាតិសាសន៍បាទគ្រប់ជាតិសាសន៍ថ្ងៃនេះមកប៉ះហុងការីគឺជាដៃគូថ្មីរបស់គេហើយហុងការីនេះមិនមែនលេងសើចទេបបិសោត30-25ឆ្នាំបាទ30-25ដោយបានជំរាបជូនភ្ញៀវអន្តរជាតិមិញលឺហើយជាភាសាបរទេសក៏ជំរាបជូនអំពីប្រវត្តិរបស់គេហើយកំពស់របស់គេកីឡាករនីហុងការីនេះ1.71បាទ She said what meter 71បាទចេះដូចគ្នាជង្គង់ឆ្វេងកីឡាករអូកៃឆ្វេងកីឡាករនីហុងការីបាទយើងហៅថាបាល់ទីមានការបាល់ទីយីចាស់ស្រួលស្រាប់បាទជាមើលថាមានការបាល់ទីឬក៏វីស្រីខួយបាទសូមតសាទឹកចិត្តទៅពីនេះឲ្យអ្នកទស្សនាក៏ក្រើកទៅហើយដល់ចូលទៀតចឹងទី1វាយបាត់ប៉ុណ្្នេះហើយមិនធម្មតាទេណាមួយជើងស្ដាប់របស់ស្រីខួយទាត់ជើងស្ដាប់ស្រីខួយបាទបាល់ទីមួយសោឆ្វេងបាទមួយជង្គង់បាល់ទីដល់ទៅទៀតមានការបាល់ទីនេះមើលទៅមួយផ្លែតសាច់ឲ្យសខ្ចីសក់ឲ្យក្រហមធម្មជាតិរបស់គេណាបាទបាទគឺគេមកពីហុងការីទស្សនិកជនបាទគ្រូបង្វឹកគេគឺគ្រូដឹមគ្រូដឹមបាទគ្រូដឹមតាមមកពីគ្រូដឹមយីមឆាប់ double soap បាទមិនដឹងមេថ្មីទេមិនដឹងហើយគេអានតាមគេទៅបាទសខ្ចីញ៉ាញ់មកបាទបាល់ទីនេះវ័យរបស់គេ22បាទ she 22 years old ពុយជង្គង់បាល់ទីជង្គង់បាល់ទីជង្គង់បាល់ទីជង្គង់ស្រីខួយបាទកម្លាំងជិះពូកែងបាល់ទីអូយអាយ៉ាកណាថាហាពូកែងពីលើកែងពីលើហាពូកែងពីលើថាហាខាត់ណាទាត់ជើងស្នាមរបស់បាល់ទីខ្សោយក្រោរបស់បាល់ទីពុយជើងស្នាមរបស់ស្រីខួយអូល្អទៅល្អទៅហើយកាន់តែជួចចិត្តហើយបាល់ទីដាក់ជួចពុយជើងរបស់បាល់ទីពុយឆ្វេងរបស់បាល់ទីវីស្រីខួយដាក់ជួចតាំងគុំកណ្ដាប់ដៃទៅជាមួយអត់វាយកែងចោលមួយដៃរបស់បាល់ទីបាទមួយជើងរបស់បាល់ទីបាល់ទីមួយជើងក្រោមអត់ទេឱកាសមើលយ៉ាងម៉េចទេលេងសើចលេងសើចដល់តែសន្លប់ផ្លេចផ្ងាមិនលេងសើចទេបាទកាសណ្ដាប់ដៃដាល់ជួទៀតរយៈជើងរបស់បាល់ទីកីឡាករនីរបស់ហុងការីបបិសតមិនលើគ្នាប្រមាណទេធាក់មួយជើងអានេះគេហៅថាហនុមានច្រានភ្នំចន្ទលត្រោមេឃអានេះសត្វក្បាច់ពិសេសរបស់គុណខ្មែរហើយបាទបាទដាក់ចូលរៀតបាល់ទីអូយយប្រកដាប់ដៃចប់ទឹកទី1ទឹកទី2បាទ Round 2ទឹកទី2ឲ្យទស្សនិកជនជាទីមេត្រីរវាងកីឡាករនីបរិយាជាតិចាក់កម្ពុជាជាមួយកីឡាករនីមកពីប្រទេសហុងការីបាទថ្មីជ្រើងតែម្ដងមកកីឡាករនីនេះបាទសាច់សខ្ចីបាទសាច់ដូចកូនចិនអញ្ចឹងណាតែអត់ទេបាទមុខបរទេសសុទ្ធបាទបរទេសបាទសក់ខ្លីបាទពណ៌មាសទៀតបាទឥឡូវនេះទឹកទី2ហើយវីស្រីគួយសម្រុបអូយកណ្ដាប់ដៃជង្គង់អូយបាទបកកែជង្គង់ទៀតរបស់បាល់ទីជង្គង់ទៀតអូយបាទអញ្ញាកណ្ដាប់បំបែកអត់ប្រគួតទៀតលោកឆ្វេងរបស់ស្រីគួយ
កែងបាល់ទីសៃគួយកណាប់ដៃបាទផ្ញើគូពិសេសនេះជូនដល់នារីនារីទាំងអស់បាទដែលចូលចិត្តមើលបដាល់បាទថ្ងៃនេះបាទលេសសាណាសភិមនារីមកច្រើនមែនទេអើមកច្រើនបាទមើលមកនេះចង់ចាយរបស់រៀនមកតាំងពីបាទគ្រប់ទិសទីរបស់ទាំងអស់បាទបាទទៀតអើជង្គង់បាទបាល់ទីបកែជង្គង់មែនទេថ្ងៃនេះបាទទាត់ឆ្វេងមួយរបស់បាល់ទីកែងបាល់ទីអូយកែងច្បាស់ទៀតបាទសេខួយប្រយ័ត្នមែនទេពីអូឆ្វេងចុះកញ្ចឹងកសៃគួយតាមទៅទៀតហើយឆ្វេងម្ដាយទាត់ស្ដាមមួយទៀតយកជើងរងលោកឆ្វេងរបស់សៃគួយបាទបាល់ទីជាច្រើនបាទអត់លេងសោយទេបាទញុលពីដៃក្តាប់ដៃសៃគួយឆ្វេងស្ដាមចូលទៅទាត់មួយយេចំបាល់ទីនេះមិនហេងសួយទេណាបាទកែងក៏ចេះជង្គង់ក៏ខ្លាំងដែរចេះច្រើនក្បាច់ណាបាទអត់លុំលុំទេអូយណូឆ្វេងស្ដាមបាទចេញម្ដង3ដៃសៃខួយបាទអត់បានសោះបាទចូលទៅទៀតហើយលោកឆ្វេងរបស់សៃខួយកម្ពុជាសៃខួយលោកឆ្វេងមួយទៀតកែងអូយកែងដូចគ្នាបាទទូជង្គង់ហោះមួយទៀតបាទបាល់ទីជាជង្គង់ហោះទៀតប៉ុន្តែដូចជាមានស្នាមប៉ោងតិចហើយបាទកែងដូចគ្នាបុកដូចគ្នាជ្រាក់ទាត់បាទវាយអត់ឆ្លេងឆ្លាទេបាទកលាការនីមកពីប្រទេសហុងគ្រីនេះបាទមួយមួយដែរអ្នកទៅពីបាល់ទីកែងរបស់សៃខួយល្អណាស់បាទចូលបានមកកែងវិញល្អណាស់មិញតាមហើយបាល់ទីថយឆ្វេងស្ដាំឆ្វេងស្ដាំសៃខួយបាទទាត់ស្ដាំមួយស្ដាំមួយទៀតបាល់ទីថយឆ្វេងស្ដាំសងសៃខួយអូយកណ្ដាប់ដៃបដូរគ្នាទាត់កាត់មួយអ្វីអានេះទេបាទអញ្ញាក៏ដល់ប្រកួតទៀត20វិនាទីចុងក្រោយបាទសៃខួយក៏មុខក្ហមអស់ដែរបាទស្ដាំមួយចូលក្នុងទឹកទាត់របស់បាល់ទីជង្គង់កៅបាក្ដាប់ដៃបោកទៀតបាកែរបស់បាល់ទីចាប់ទឹកចាប់ទឹកទី2ទី2ទឹកទី3 round 3បាទទឹកទី3 round 3សម្រាប់ការប្រកួតឥឡូវយើងចាប់ផ្ដើមទៀតហើយមេនកបាល់ទីអ្នកហុងគ្រីបកូខៀវហើយបកូក្រហមយើងវីស្រីខួយបាទអ្នកនៅក្រុងតាក្បៅខេត្តកណ្ដាលនេះតើបាទមួយកណ្ដាប់ដៃស្រីគួយមួយជើងរបស់បាល់ទីកណ្ដាប់ដៃស្រីគួយចេញពេញពេញប៉ុន្តែត្រូវមិនពេញចូលទៀតសម្រុកដៃចូលរបស់ស្រីគួយកណ្ដាប់ដៃរបស់ស្រីគួយបាល់ទីថយបាទដៃពេញគូអូយ៉ាបាល់ទីដាក់មកវិញមួយជើងឆ្វេងរបស់ហុងគ្រីបាល់ទីបាទមួយជើងមួយដៃឆ្វេងទៀតបាទមួយមួយទេបន្តែកម្លាំងមួយមួយបន្តែជឺដាសាយមួយទៀតដាក់ចូលរត់មុខកែងគេហៅថាបុកកបលបុកកដោតឯនេះបោះជង្គង់ឆ្វេងបាល់ទីដាក់ចូលមួយទៀតគេហៅថាជន្ទល់ត្រមេកមួយជើងកាត់កើងក្រោមបាល់ទីបាទមួយជើងស្ដាប់ត្រីខួយបាទស្រីខួយជើងដូចជាស្រាអូយបាល់ទីបាក់ដៃនេះល្អណាស់បាទវត្តស្នែងក្របីឆ្វេងរបស់បាល់ទីបាទគេហៅថាសោយឆ្វេងមិញគឺថាអត់ត្រូវសោយតែត្រូវមិញដាច់ផ្កាបាត់ហើយចូលទៀតបាល់ទីដាក់ចូលមួយជើងស្ដាប់ស្រីខួយសម្រាប់បោកចូលមួយទៀតមួយជើងស្ដាប់របស់ស្រីខួយបោកមួយជើងទៀតរបស់បាល់ទីមួយជើងរបស់បាល់ទីមួយជើងស្ដាប់របស់ស្រីខួយមួយជើងរបស់បាល់ទីក្តាប់ដៃទៅជាមួយហើយក៏ទៅទឹកប្រុសបោះជង្គង់ជាមួយគ្នាចូលទៀតមួយដៃឆ្វេងរបស់បាល់ទី
សោកសៀតគួយជើងស្ដាប់របស់បាល់ទីកណ្ដាប់ដៃស្រីគួយអោបជប់កាយគ្រាបបាយចេញដាចូលទៀតមួយជើងស្ដាំបាល់ទីបាទបាល់ទីនេះគឺមួយមួយបន្តែច្បាស់ដែរមួយច្បាស់បាទមួយមួយបន្តែច្បាស់អូយអូយបាទដឹកទី3បរដាក់ហើយទឹកនេះសាគូនេះទីផ្លាយកណ្ដាប់ដៃនួយគ្រូនខិចអោណាបាទខិចលោដូចគ្នាមួយជើងរបស់បាល់ទីកណ្ដាប់ដៃស្រីគួយបាទយឺតពីខ្លាំងដាក់ឲ្យទឹកនេះបាទបាទអូយកាយបកទៀតបាទអានេះកាយបកបាទហើយចាមែនអានេះគេហៅថាអូយបាទកាយជួយរបស់បាល់ទីបោកកាយរបស់បាល់ទីបាទស្រីគួយនៅតែដើរចូលមិនយល់ទេបាទកាយបកមិញល្អណាស់បាទបាទបើត្រូវបាទត្រូវវិញខ្ញុំជឿថាដួលហើយចូលបាន 50% អូយកាត់ជើងស្ដាប់របស់បាល់ទីមួយជើងជួយបាល់ទីមួយដៃជួយតរទៅទៀតប្រដាប់ដៃឲ្យកណ្ដាលចូលចាប់ទៀតចាប់ទឹកទី3ទឹកទី4បាទទឹកទី4ទៅហើយបាទសម្រាប់គូជក់ចិត្តបាទគូពិសេសប្រចាំសប្ដាហ៍នៅក្នុងសង្វៀនបយ័នរបស់យើងគឺនៅក្នុងនេតិប្រដាល់គុណខ្មែរគូបូតាបាទអាអូយឆ្វេងមកជើងរបស់បាល់ទីជង្គង់3កែងអាកុំបាយពីក្រោយបាទអត់ទេសេគួយបាទអញ្ញាកណ្ដាលសេគួយក៏កុំបាទកុំបែរខ្នងដែរហើយបាល់ទីអត់ឡើងនឹងអាសុទ្ធទៅពីក្រោយបាទធ្លាក់ឆ្វេងបាទឆ្វេងស្ដាំរបស់បាល់ទីឆ្វេងមកឆ្វេងមកជើងហើយមកដៃចំមុខទៀតរបស់បាល់ទីទាត់ក្រោមកែងអូយកែងវាជាហៀងអូយបាល់ទីអាញាកណ្ដាប្រាប់តែ2ដងណាបាទអធិស្ឋានសេខូចបាទកុំបែរខ្នងបាទបាល់ទីគាត់អត់ដឹងនឹងអត់ដាំងហើយយើងកុំបែរខ្នងដែរបាទឥឡូវតទៀតបាទទាត់ក្រោមឆ្វេងស្ដាំរបស់បាល់ទីស្ដាំម្ដាយរបស់សេគួរជកុងកែងបោអូយបាទកែងពីមុខហើយបោកកែងពីក្រោយទៀតបាល់ទីបាទសេគួរថ្ងៃនេះបាទប៉ះជាមួយដៃគូរៀងខ្លាំងដែរបាទអញ្ចឹងបបាក់តិចហើយបាទរៀងស្វិតស្វាញតិចហើយបាទស្ដាំម្ដាយរបស់សេគួរបាទបើនិយាយដល់កម្លាំងយើងរៀងថយជាងគេបន្តិចហើយបាទបាល់ទីកំឡុងនៅល្អជាងយើងបាទទាត់ឆ្វេងសេគួយអូយកណាប់ដៃអូយបាទអញ្ញាកណាប្រាប់សេគួយទៀតហើយបាល់ទីចូលសម្រុកមែនតើបាទទឹកទី4នេះសេគួយបាទអត់ទៅបានបញ្ចេញទេបាទបាល់ទីបាទវាយចូលពេញពេញច្រើនស្ដាំម្ដាយរបស់បាល់ទីធាក់ឆ្វេងមកជើងចូលដែរគឺចូលប្រឡងមុខតែម្ដងឆ្វេងស្ដាំបាល់ទីជង្គង់កណ្ដាប់ដៃស្ដាំជង្គង់នេះអូយស្ដាំសងសេគួយបាទសេគួយអត់សូវមានជង្គង់អូយកែងរបស់បាល់ទីទាត់ក្រោមទាត់ក្រោមទៀតបាល់ទីទាត់ឆ្វេងសងបាទបាទយើងរៀងស្រាលជាងគេបាទកណ្ដាប់ដៃឲ្យជើងរៀងស្រាលជង្គង់កណ្ដាប់ដៃស្ដាំទៅជាមួយរបស់សេគួយបាទយ៉ាងណាក៏បងប្អូននៅទស្សនានៅក្នុងពេជ្របាទឲ្យសេគួយតស៊ូបាទសេគួយស៊ូអាស៊ូទាត់ក្រោមបាល់ទីបណ្ដាលដោយចង់ហត់តិចហើយសេគួយទឹកទី4នេះបាទ30វិនាទីចុងក្រោយឡូស្ដាំម្ដាយអូយស្ដាំជង្គង់អូយជង្គង់ពីរជង្គង់កែងជង្គង់កែងអូយបាទ
បាល់ទីនេះកែងច្បាស់ណាស់កែងបាល់ទីជង្គង់បាល់ទីគៀននឹងឲ្យសេខួចបាទអាញាកដាលបាទបន្តការប្រកួតទៀតអូយបាទសាហាវមែនទឹមតែឃើញបរទេសរូបនេះនេះចាប់ទឹកទី4បាទទឹកទី4បញ្ចប់ហើយទី5ដែលជាទឹកដាច់ព្រាត់បាទខ្ញុំថាល្អមើលគឺល្អមើលហើយគូនេះបាទឥឡូវយើងចូលដល់ទឹកទី5 final round បាទមួយជើងរបស់បាល់ទីមួយជើងជួយបាល់ទីបាទបាល់ទីក្តាប់ដាច់អូយស្រីគួយដួលដាច់ផ្កាបាត់ទៅហើយយ៉ាងមិនចេះអត់អីនេះគឺបាត់វាយទៀតក្តាប់ដាច់ស្រីគួយតែមុនជើងទៅជាមួយទៀតមួយជើងជួយរបស់បាល់ទីមួយជើងជួយបាល់ទីមួយជើងស្ដាប់ស្រីគួយមួយក្តាប់ដាច់ដូចគ្នាបាទអានេះគេហៅថាក្តាប់ដាច់សរជ័យបាត់ត្រង់នោះបានដែរបាទមួយជើងបាល់ទីក៏ក្រោមស្រីគួយដាក់ជក់បោះជង្គង់ក្តាប់ដាច់ស្រីគួយមួយកៃរបស់បាល់ទីជង្គង់ស្រីគួយអូហូយបាទមួយជើងស្រីគួយបាទយ៉ាងនេះស្រីគួយចាប់ដាក់ហើយក៏ដាក់ជុលដាក់ជុលទៀតបន្តការប្រកួតអោបជាប់តាមប្របាញ់តាមសូកសៀតជាប់ស្រីគួយដាក់ជូតធាក់មួយក្តាប់ដៃមួយក្តាប់ដៃមួយក្តាប់ដៃក្តាប់ដៃទៅទីព្រមមួយក្តាប់ដៃស្រីគួយតាមបាញ់បាល់ទីតាមប្របាញ់បាល់ទីរបស់មួយជង្គង់ក្តាប់ដៃបាល់ទីមួយជើងបាល់ទីពេលមួយជើងជួយរបស់បាល់ទីមួយជង្គង់ទៅទៀតអត់អីស្រីគួយដកថយម្ដងបាទអរគុណណាស់កម្លាំងចិត្តនៃការឲ្យខមមិនគ្រប់គ្រងបាទដាក់ដៃបាល់ទីតាត់ជើងស្ដាប់បាល់ទីបាទតពុតជើងនេះបើយើងនិយាយថាបើសិននេះកីឡាករនេះណាអត់ហាត់ទេណាបើអ្នកខាងក្រៅត្រូវតែបដៃបាល់ទីទៅបាត់ហើយបាទបាទត្រូវតែបដៃស្រីខួយក៏ទៅដែរបាទអានេះយើងនិយាយនេះអត់ហាត់ក្រៅឆាណាបាទអូមួយដៃជួយរបស់បាល់ទីទៅឲ្យស្រីខួយរួមបាល់យ៉ាងក្រំអូអត់អីទេអត់រាប់ទេបាទគាត់ឲ្យវាយបន្តទៀតអូយពីទៅហើយប្រគល់ប្រពុតបន្ទាប់មកសងអើយបាទចនាងផ្ទះចនាងតូចចនាងឆាចនាងសងមានជួយផងបាទបាល់ទីបត់កាយមួយយ៉ាងបត់មួយទៀតអូហួយបាទអូបាល់ទីនេះបាល់ទីនេះប៉ះអេយ៉ានុតប្រហែលត្រូវគ្នាបើទៅលេខសោយលេខសោយអេយ៉ានុតប៉ះទៅពិបាកធ្វើដែរណាអត់អត់អត់លេខសោយទេបាទបាល់ទីដើរចូលបោះជើងមួយសិនវិនិតិថាក្រោយក៏ទាត់ជើងមួយទៀតបត់ជួយវាយឡើងហត់វិញនេះបាទសេគួយវាយលឹកចេញហើយខ្លួនឯងហើយបាល់ទីសោយក្រោមជង្គង់បាទចុងទឹកទៅជាបាល់ទីសម្រុកទៅវិញដើមទឹកស្រីគួយជាអ្នកបដៅបាទបាទហើយចុងទឹកក៏ដាក់បាល់ទីសម្រុកទៅវិញអានេះគេហៅថាកីឡាករវាយចុងទឹកមិនអន់ប្រមាណទេណាល្បិចតល្បិចដាក់ចូលរៀនធាក់ជើងមួយតគេហៅថាជន្ទល់ត្រមេកបាល់ទីតាមប្រមាញ់មួយកាត់ជើងក្រោមកាប់គល់រំជួយមេកមួយដៃជួយរបស់បាល់ទីវិនាទីសល់តែ9វិនាទីទេបាទចាំមើលលទ្ធផលទៅជាយ៉ាងណាក្តាប់ដៃរបស់ស្រីគួយក្តាប់ដៃបាល់ទីបាទចប់ទឹកទី5សម្រាប់គូអន្តរជាតិនារីត្រូវបានបញ្ចប់បាទបញ្ចប់ហើយរងចាំលទ្ធផលទូទាំងជនចាំផ្ដល់សំឡេងគ្រប់ត្រឲ្យបានខ្លាំងខ្លាំងមួយមកបងប្អូនបាទចាំមើលលទ្ធផលបាត់ទៅលើក្រហមឬក៏ខៀវទូស្រីគជនចាំលទ្ធផលជាផ្លូវការទាំងអស់គ្នាចាបន្តិចទៀតទេនាងខ្ញុំបាទបងប្អូនប្រជាកសិករទូទាំងប្រទេសចង់ជៀបច្បាស់ថាសប្តាហ៍ក្រោយនៅក្នុងសង្វៀនជើងឯកលេខ1គូបូតាអ្នកណាដល់ជាមួយអ្នកណាឲ្យមានកម្មវិធីព្រឹត្តិការណ៍អ្វីពិសេសឬក៏ចង់ដឹងអំពីគ្រឿងយន្តកសិកម្មគូបូតានីមួយនីមួយលម្អិតកុំភ្លេចបើកស្ដាប់ជាមួយខ្ញុំនៅសម្លេងវិទ្យុប្រជាជនដើម្បីប្រជាជនបាទរាជធានីភ្នំពេញកំពង់ស្ពឺកំពង់ឆ្នាំងបាទតាកែវព្រៃវែងគឺ FM 91.00
បាទវិជុប្រជាជនដើម្បីប្រជាជនភ្នំពេញ 91.00 កំពង់ចាមត្បូងឃុំព្រៃវែងកញ្ចេះគឺវិជុប្រជាជនដើម្បីប្រជាជន 90.5 បាទ FM 90.5 ហើយខេត្តតាកែវកំពតស្អាងកោះធំជ្រៃធំហើយនៅក្រុងកែវវិជុប្រជាជន 90.3 បាទ 90.3 FM លោកអ្នកបាយស្ដាប់មកគូខានីមីកាបេទីអូទី is the winner ស្រីគួយដោយពិនទុ